បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធី Extreme Kabaddi Volleyball កម្មវិធីរបស់យើងមានការចាប់ផ្សាយជារៀងរាល់ថ្ងៃច័ន្ទចាប់ពីម៉ោង11ដល់ម៉ោង1រសៀលតាមរយៈបណ្ដាញសង្គមផ្លូវការកីឡាភ្នំពេញ Sport ទៅដូចជាបណ្ដាញសង្គមផ្លូវការផងដែរនៅក្នុងសប្តាហ៍នេះការប្រកួតដែលជួបជុំតែម្ដងពីមួយសប្តាហ៍ទៅមួយសប្តាហ៍កម្មវិធីរបស់យើងតែងតែមានកីឡាករជើងខ្លាំងសំខាន់សំខាន់មួយចំនួនចូលមកបង្ហាញឲ្យប្រិយមិត្តអ្នកស្អាតពិសេសកីឡាបាល់ទាត់បានទស្សនាកាលពីសប្តាហ៍មុនការប្រកួតដ៏ជូរជិតស៊ីស្ដាច់តែម្ដងជំនួស V Event Volleyball តាមរយៈការ live ផ្ទាល់កាន់តែជូរចិត្តទទួលបានការគ្រប់គ្រងជាច្រើនហើយនៅក្នុងសប្តាហ៍នេះជឿជាក់ថាការប្រកួតនឹងងាកសាច់ជាបន្តទៀតបាទក្រុមចាត់ទស្សនាទាំងអស់គ្នាអរគុណចំពោះម្ចាស់អកប្លនៅក្នុងកម្មវិធីដោយក្រុមខ្មែរ Beverages ទៅភាសាកម្ពុជាដើម្បីសុខភាពស្រស់ថ្លា PJ Express ដូចជា Stop the Express Express Yourself អរគុណទៅដល់ធនាគារជីម៉ងកលោតាមបណ្ដោះជោគជ័យរបស់ជីម៉ងតាំងពីឆ្នាំ1982កុំឲ្យខាត់ពីយូរសូមគោរពជឿទស្សនាដូចតទៅ បើគ្រប់បញ្ជើងទស្សនាការប្រកួតសទី1ស្វីសចេញពីម៉ាស្វែងការប្រកួត V ដក3 2បាទបាទស្មាតពេញទៅមកស្មាតខយកន្លែងនេះស្មាតពេញកាម៉ាស្វីសិនបាទសងខននឹងបញ្ជូបោកាម៉ាស្វីបាសិនបាទស្មាតខយទៅលើទៅលើនេះបាទកន្លែងនេះបាទខយកន្លែងមកបាទស្មាតពេញបញ្ជូកន្លែងនេះអាយ៉ារុញឆ្លួញមកអាយ៉ាកាយធ្លីមកមកឆ្វេងអូយលយលោកបាទចាំតមុនបាទបន្ទូបានទៅខាងក្រុមស្មាតពេញបាទ បន្ទូអឺ13ទល់នឹង9បាទឥឡូវនេះស្ពីជពីមកជីវិតជាបន្តណែបន្ទូ9ទល់នឹង13បាទស្វីមកសិនកាយឆ្លីមកស្មាតរត់បាទតម្លាក់មកស្វីមកស្មាតខយតែមកស៊ីមកកាប់បាឆាបាបានអាយ៉ាតែបញ្ជូមកអាយ៉ារុញឆ្លុញពេកអាយ៉ាបញ្ជូបញ្ជូមកចោវិញចោឡានកាបមកពីស្មាខយវិញឆាបបានបានពីបញ្ជូបានលឺមកអាយ៉ា ខ្ពស់រៀងពេកបាទតាសារតែស្មាត់ថនកន្លែងនេះអត់ចូលទេបើចេញក្រៅបាទបើចេញក្រៅទៅហើយបន្ទុកបើបានទៅខាងក្រុមស្មាត់ខយបន្ទុក9ទៅ13បាទចប់សិទ្ធទី1បាទបញ្ចប់សំតទស្សនាសិទ្ធទី2សូមគោរពជើទស្សនាសិទ្ធទី2ស្វីជាពីស្មាត់ខយស្មាត់ពេកទៅមកវិញបើចេញក្រៅបន្ទុក11ទល់នឹង13បាទឥឡូវនេះបាដូបាទទៅខាងស្មាត់ខយជាបន្តទៀតស្វីជាពីស្មាត់ហេងខយ បាទមកជួយកម្មមកស៊ីបាទស្មារត់កម្មមកស៊ីបានបាទស្មាពេញមួយជើងកន្លែងនេះណែស្មារត់ការធ្លុះមកវិញការធ្លុះមកវិញអាយ៉ាចាប់បាបានអាយ៉ាស្មាពេញនេះមកគៀមកសិនស្មារត់ត្រឡប់មកទៅមកវិញទៅវិញទៅមកទៅលើស្មាមកជួយអាយ៉ាស្មាខចន្លែងនេះឆាបបាបានពីមកជួយស្មាខចន្លែងមកវិញការទៅមកវិញពីមកជួយបាទស្មាថនទៅមកវិញការមកសិនការធ្លីសវីពីស្មាក្រោយ បាទកាប់ឲ្យមកឆ្វេងឲ្យកាប់ឲ្យបាទស្វាត់ខអឺចេញក្រៅបត់ផុតបើនេះបាទបន្ទុកអត្តខណ្ឌក្រុមស្មារតីឆ្វេងបាទបន្ទុក11ទៅនឹង13បាទ ដល់សារពេលវេលានៅក្នុងកម្មវិធី H3 Cambodia Volleyball បានឈានមកដល់ទីបញ្ចប់ហើយជួបគ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា